ហើយកំពុងតែរះសារមិញថតថ្ងៃលិចឬថតថ្ងៃរះកំពុងតែចេញបណេត្រាកំឡុងមកហើយអូខេប៉ាំអីដាទៅខាងនេះស្ពាននឹងគេបាត់ហើយស្ពានឯកជនទៀតយើងអាចដើរទៅខាងនោះអញ្ចឹងយើងដើរទៅអាជ្រោឯកជនខាងនោះវិញនោះទៅខាងនោះមានគេមកមើលថ្ងៃបាត់ភ្នែកដែរMorning. Staff of Moy. No, no, staff of Moy. Good morning. Mom, but cold. Oh, land cold. Land staff of Moy cold. Must be in or not. No.$10 ហើយយើងមានកន្លែងនោះហើយបាច់ផកទេតោកស្អាតទេមកហើយជុំនេះសិនវាចាំតាមបូរាណាតាមអត់យកអានោះមកដងInternet out there, and,
Mm-hmm.